ើលោកអ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មាននាក់ដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាធរៈហើយភ្លឺចាំងចែងជាបឋមសូមលំអិតមកកាយថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមអភិវន្ទនកិច្ចជារវៈចំពោះព្រះថេរានតរៈគ្រប់ព្រះអង្គក៏ដូចជាព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានផងដែរថ្ងៃនេះយើងជាថ្ងៃប្រហោះមួយរោចខែអសុចឆ្នាំចសម្រតស័កពុទ្ធសករាជ2562ត្រូវថ្ងៃទី25ខែតុលាគ្រិស្តសករាជ2018ផ្សាយចេញពីមណ្ឌលវិបស្សនាធរៈព្រំដែនក្អមសំណរស្ថិតនៅទីតាំងភូមិក្អមសំណរក្រោមឃុំក្អមសំណរស្រុកលឹកដៃខេត្តកណ្ដាលសម្រាប់រាត្រីថ្ងៃនេះគឺយើងជួបគ្នាជាថ្មីសម្រាប់កិច្ចសន្ទនាពធក៏ដូចជាការដោះស្រាយបញ្ហាសំណួរធម្មកថាផ្សេងផ្សេងទាំងកិច្ចបដិបត្តិទាំងការបំពេញបុណ្យកុសលផ្សេងផ្សេងផងដែរ ដោយថ្ងៃនេះយើងជារដូវកាលកឋិនដែលចាប់ពីមរោចខែអសុចទទួល15កើតខែកដឹកនេះជាកាលវេលាដែលគ្រប់បណ្ដាទីវត្តទីអារាមនៅក្នុងពុទ្ធសាសនមណ្ឌលបានកំណត់សន្និមត់បំពេញបុណ្យកឋិនកាលរយៈពេលមួយខែនេះហើយបន្ទាប់ពីការបវារណាចេញព្រះវស្សារបស់ព្រះកុសង្ឃពីថ្ងៃ15កើតម្សិលមិញខែអសុចហ្នឹងអញ្ចឹងសម្រាប់ថ្ងៃនេះយើងនឹងបន្តការដោះស្រាយបញ្ហាកឋិនខ្លះៗបន្ថែមទៀតហើយយើងនឹងបន្តពិភាក្សានៅកិច្ចការងារបដិបត្តិបន្ថែមដោយមណ្ឌលវិបស្សនាធុរៈនេះក៏មិនខុសពីទីវត្តអារាមផ្សេងផ្សេងដែរក៏មានកំណត់សន្និមត់សម្រាប់បំពេញបុណ្យកឋិនហើយបុណ្យកឋិននេះទៀតសោតដែលអាចបំពេញបានគឺត្រូវការទី1គេហៅថារដូវកាលកឋិននៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតឲ្យធ្វើក្នុងរដូវកាលមួយខែនឹងយើងកំណត់យកថ្ងៃណាក៏យកទៅឲ្យតែត្រូវក្នុងកាលកឋិនប៉ុន្តែមិនមែនកំណត់ថាគ្រប់វត្តនឹងមកវត្តមកវត្តនឹងអាចទទួលកឋិនបានមួយខែនឹងអត់ទេមួយខែនឹងគឺជារដូវកាលកឋិនប៉ុន្តែពេលវេលាសម្រាប់ទីវត្តមួយមួយគឺធ្វើកឋិនបានតែមួយដងទេមិនមែនធ្វើមួយខែនឹងគឺធ្វើគ្រប់ថ្ងៃនឹងបានទាំងអស់វត្តមួយណាក៏ធ្វើមួយខែមួយខែអត់ទេហើយវត្តនោះគឺត្រូវមានព្រះសង្ឃភិក្ខុសង្ឃយ៉ាងហោចមួយអង្គ
ឡើងទៅហើយធ្វើកិច្ចកឋិនពី5អង្គឡើងទៅមួយទៀតវត្តនោះត្រូវមានសញ្ញាត្រឹមត្រូវគ្រប់គ្រាន់ទី2មានស្បង់ស្បៃត្រៃចីវរត្រឹមត្រូវតាមពុទ្ធវិន័យនឹងយើងនិយាយត្រុសត្រុសរឿងកឋិនណាណាព្រោះកឋិននេះមានសង្ឃមូលមានប្រសង់ជាមូលរបស់កឋិនហើយព្រះអង្គចាំភាសាគ្រប់3ខែត្រៃមាសនឹងហើយព្រះអង្គគង់ចាំភាសាក្នុងអវាសនាដែលមានសីមាត្រឹមត្រូវហើយនឹងស្បង់ស្បៃត្រៃចីវរដែលជាសម្ពុតសម្រាប់ធ្វើកឋិននឹងគ្រប់គ្រាន់តាមវិន័យហើយធ្វើនៅកឋិនដ្ឋារកិច្ចធ្វើកិច្ចនៃការកាលក្រងអនុមោទនាដើម្បីសម្រេចទៅជាកឋិនបានអាហ្នឹងជាកិច្ចកឋិននេះគាត់សង្ខេបត្រុសត្រុសបន្តិចមកហើយក្នុងទីមណ្ឌលបស្សនាទុរៈព្រំដែនក្អមសំណយនេះក៏យើងបានកំណត់សន្តមត់ពេលវេលាសម្រាប់បំពេញបុណ្យកឋិនដែរដែលយើងបានឯកភាពគ្នាក្នុងការកំណត់សន្តមត់ថ្ងៃសម្រាប់បំពេញបុណ្យកឋិនទានហ្នឹងគឺនៅថ្ងៃសៅរ៍3រោចខែអាសត់ឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រឹមនៅថ្ងៃទី27ខែតុលាឆ្នាំ2018ម៉ោង5រសៀលល្ងាចហ្នឹងយើងជួបជុំពុទ្ធបរិស័ទចិត្តឆ្ងាយដើម្បីធ្វើកិច្ចនមស្ការសមាទានសិលរតនាចម្រើនព្រះបរិត្តនិងនិមន្តព្រះសង្ឃសម្ដែងពធទេសនាសម្រាប់កម្មវិធីកឋិនលុបព្រឹកឡើងថ្ងៃអាទិត្យ4រោចខែឆ្នាំដដែលត្រូវនៅថ្ងៃទី28ខែតុលាឆ្នាំ2018ហ្នឹងគឺយើងសន្និមត់កំណត់ថាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់រៀបចំអង្គកឋិនទានស្បង់ស្បៃត្រៃចីវរដង្ហែដើម្បីវេប្រគេនព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សានៅទីមណ្ឌលបស្សនាទុរៈព្រំដែនក្អមសំណរនេះដើម្បីធ្វើកិច្ចក្រាលក្រងតាមពុទ្ធានុញ្ញាតម្យ៉ាងទៀតសប្បុរសពុទ្ធបរិស័ទឆ្ងាយចិត្តទាំងអស់ដែលបានផ្ដើមធ្វើនៅកឋិនសាមគ្គីអ្នកផ្ដើមបុណ្យរួមមានឧបាសិកាសេនត្រានិងស្វាមីវណ្ណរធោឧបាសិកាខើសេដានិងគ្រួសារលីប៊ុនហៀងឧបាសិកាសុភាសុំព្រមទាំងក្រុមគ្រួសារឧបាសកថច្សមន្ថាឧបាសិកាអង្គសិខេងព្រមទាំងកូនចៅឧបាសកកៅផាឧបាសិកាវិញ្ញាលីព្រមទាំងកូនចៅលោកយាយតាតឡាញ់ព្រមទាំងកូនចៅលោកងៅថងលីសុកហៀងព្រមទាំងកូនចៅលោកងៅសាមចាំងសុកគៀវព្រមទាំងកូនចៅសៀចាយុងលីលាវ៉ែនព្រមទាំងកូនចៅឧបាសិកាជាសុយហៀងព្រមទាំងក្រុមគ្រួសារញាតិមិត្តសិលវតីជីវុធីព្រមទាំងកូនចៅសិលវតីកែនស៊ីផាព្រមទាំងកូនចៅឧបាសិកានុនស្រូនព្រមទាំងកូនចៅត្រីគំនីព្រមទាំងបុត្រឧបាសិកាអុកផលាព្រមទាំងកូនចៅឧបាសកតូចញឹមព្រមទាំងក្រុមគ្រួសារកូនចៅហើយក៏មានពុទ្ធបរិស័ទយើងមួយចំនួនទៀតអាណាណាអាណាថាច់ក៏ទើបនឹងបានជាស្បងស្បាយត្រៃជីវរហើយដែរអញ្ចឹងនេះគឺជានាមសប្បុរសពុទ្ធបរិស័ទយើងដែលបានរួមក្នុងការបំពេញបុណ្យកឋិនទានសាមគ្គីនៅក្នុងទីមណ្ឌលវិបស្សនាទុរៈព្រំដែនកំសំណយ៉ាងនេះហើយជាក់ស្ដែងក្នុងការចូលរួមរបស់ពុករណាពុទ្ធបរិស័ទស្រីប្រុសឆ្ងាយចិត្តទាំងអស់ចំនួនប្រមាណទៀត
អានឹងដល់ថ្ងៃកឋិនជាក់ស្ដែងអានឹងទើបយើងអាចសរុបនៅទិន្នន័យសម្រាប់ពុទ្ធបរិស័ទចូលរួមពិតប្រាកដបានអានេះគាត់ថាឈ្មោះគោលគោលសម្រាប់អ្នកដែលទៅចូលរួមជាអង្គកឋិនទានក្នុងការបោះសម្បត្តិកឋិនទេប៉ុន្តែជាក់ស្ដែងយានានៅថ្ងៃបុណ្យកឋិនយើងនឹងប្រកាសប្រកេនជូនជាក្រោយទៀតហើយបើយើងគិតពីពេលវេលានៅសល់ពេលតែ3ថ្ងៃទៀតទេថ្ងៃនេះ100 200 300អញ្ចឹងស្អែក200 300សូត្រមន្តណា400យើងដល់ហើយអង្គកឋិនទានអញ្ចឹងពេលវេលាកាន់តែគៀកហើយដែរអញ្ចឹងសម្រាប់រាត្រីថ្ងៃនេះយើងនឹងពិភាក្សារឿងកឋិន3ចំណុចពីម្សិលមិញមានពុទ្ធបរិស័ទគាត់លើកឡើងសួរខ្ញុំគណៈអាត្មាពីរឿងកឋិនហ្នឹងថាមានគណៈកម្មការអាចារ្យវត្តមួយហ្នឹងគាត់ថាអ្នកដែលអាចទូលត្រៃដង្ហែអង្គកឋិនបានដល់តែចូលលុយ5លានបានដង្ហែអង្គកឋិនបានហើយអាចទូលត្រៃកឋិនបានដាក់កម្រិតអញ្ចឹងហ្មងវត្តខ្លះនោះវត្តមួយនោះมันបញ្ចេញឈ្មោះទេវត្តអាចារ្យគណៈកម្មការគេក៏ដាក់កម្រិតអញ្ចឹងណាម្សិលជាយើងចង់ធ្វើបន់កឋិនយើងចង់ហែទូលត្រៃកឋិនគេងឯងនឹងដល់តបងលុយ5លានបានទូលត្រៃហែបានទូលត្រៃចៃវរហែកឋិនបានហើយគាត់សួរថាហើយកឋិននឹងដល់តបងលុយអញ្ចឹងឯងមិនហែបានទេម៉េចត្រៃចៃវរនឹងហើយមានអ្នកខ្លះចង់បានបន់កឋិនពេកឲ្យគេថាអញ្ចឹងទៅក៏ទៅបង់ទៅអីគេទៅណាតាមកំណត់សន្និមត5លានអញ្ចឹងទៅដើម្បីបានទូលត្រៃហែកឋិនណាចាំបាច់ទៅបង់ហើយវាមានលុយប៉ុណ្ណឹងទិញត្រៃហែខ្លួនឯងទៅចាំបាច់ទៅបង់ប៉ុន្តែនេះមិនដឹងគេយ៉ាងម៉េចគេទេប៉ុន្តែនេះគេថាអ្នកដែលគេសួរនៅក្នុងចំណុចនឹងហើយយើងកុំខ្វល់អីឥឡូវនេះយើងលើកឡើងបញ្ហាដោះស្រាយថាបន់កឋិនហ្នឹងយើងមានការកំណត់សន្និមត់លុយប៉ុណ្ណេះប៉ុណ្ណោះបានធ្វើកឋិនបានឬក៏យ៉ាងម៉េចណាឬបន់កឋិនហ្នឹងដល់តែកំណត់ប៉ុណ្ណេះប៉ុណ្ណោះពុទ្ធវត្តខ្លះអញ្ចឹងណាពុទ្ធអញ្ចឹងបានពីដើមខ្លះថាធ្វើបន់កឋិនហ្នឹងអញមកទៅធ្វើមិនកើតទេអត់លុយអត់កាក់ផងព្រោះគេលើគេថាធ្វើរាប់ពាន់រាប់ម៉ឺនអីនោះខ្លះ4 10លានអីបានធ្វើកឋិនកើតអីខ្លះទៅចង់ធ្វើកឋិនគេដែរអត់ធ្វើអញ្ចឹងទៅដោយសារអត់សមត្ថភាពអញ្ចឹងទៅខ្លះទៀតទៅក៏ថានៅក្មេងធ្វើបន់កឋិនបានទេរោស៊ីដាក់អាយុខ្លីអញ្ចឹងខ្លះក្មេងមានសទ្ធាចង់ធ្វើបន់ហើយមិនហ៊ានទូលត្រៃទៀតជួនកាលផ្ញើឲ្យគេទិញត្រៃជីវរទូលជំនួសខ្លួនឯងទៅកឋិនណាដើរតាមក្រោយគេអង្គើមិនហ៊ានទូលត្រៃឲ្យខ្លាចអាយុខ្លីរោស៊ីដាក់ព្រោះមានអ្នកខ្លះគេថាអញ្ចឹងគេថាដល់ប៉ុណ្ណេះទៅទៀតណាខ្លះនោះណាគេថាម្នាក់មានផ្ទៃពោះអីទៀតគេមិនឲ្យទៅហាយកឋិនអីទៀតវាទៅជាចឹងទៅវាមិនដឹងតែយ៉ាងម៉េចទេមិនថារឿងផ្លែកហើយបន់កឋិនហ្នឹងវាអញ្ចឹងហើយយ៉ាងម៉េចហើយធ្វើបន់កឋិនហ្នឹងវាទៅរស់ស៊ីដាក់វាទៅអាយុខ្លីអញ្ចឹងមែនឯងមិនសម្រាប់ក្មេងហើយក្មេងចាស់អីហ្នឹងវាយ៉ាងម៉េចធ្វើកឋិនហ្នឹងបានតែចាស់ទេចុះក្មេងទូលត្រៃហែកឋិនឬក៏ធ្វើបន់កឋិនមិនកើតទេឬក៏យ៉ាងម៉េចអានេះសិតតែរឿងបញ្ហាដែលយើងត្រូវវែកញែកខ្លះរឿងតិចៗទេប៉ុន្តែពេលខ្លះវាជាអំពលត
ៅជារឿងវែងឆ្ងាយចឹងដែររឿងខ្លះវាអត់ធំដុំវាបន្តិចបន្តួចប៉ុន្តែវាទៅជាគ្រឿងមន្ទិលអាហ្នឹងជាចំណុចមួយហ្នឹងដែលយើងត្រូវពិភាក្សាគ្នាដើម្បីដោះនៅវិជ័យកិឆាសង្ស័យមួយទៀតតើការធ្វើបន់កឋិនហ្នឹងតើដើម្បីប្រយោជន៍អ្វីក្នុងការធ្វើបន់កឋិនហ្នឹងណាដើម្បីប្រយោជន៍អីនាំគ្នាធ្វើបន់កឋិនហ្នឹងហើយមួយទៀតតើការធ្វើបន់កឋិនហ្នឹងវាបានអានិសង្សបែបម៉េចទៅបានឃើញការបំពេញបន់កឋិនគ្រប់ទីវត្តទីអារាមក៏ក្រឹកក៏ក្រែងមាននៅរថយន្តដង្ហែផងមានម៉ូតូផងមានថ្មើរជើងផងមានស្គរមានឆៃយ៉ាំមានគ្រឿងបរិក្ខារហែហោមតាមដងវិធ័យក៏ក្រឹកក៏ក្រែងណាវត្តអារាមមួយមួយក៏ក្រឹកក៏ក្រែងណាថ្ងៃបន់កឋិននេះហ្នឹងតើវាបានប្រយោជន៍បានអានិសង្សយ៉ាងម៉េចទៅបានជាពុទ្ធបរិស័ទយើងដែលជាអ្នកគោរពពុទ្ធសាសនាហ្នឹងគេនាំគ្នាធ្វើយ៉ាងហ្នឹងយើងអ្នកមិនធ្វើយើងមិនបាច់និយាយទេអ្នកធ្វើវានៅតែមិនធ្វើហ្នឹងយើងកុំទៅខ្វល់មិនត្រឹមថាមិនធ្វើទេមានតែទើសគេអ្នកធ្វើទៅទៀតផងយើងអ្នកមិនធ្វើបន់នោះប៉ុន្តែហ្នឹងយើងធៀបចោលយើងមិនបាច់និយាយព្រោះអ្នកមិនចូលចិត្តបន់យើងកុំបាច់និយាយយើងនិយាយទៅរឿងយើងអ្នកធ្វើបន់នេះចុះតែរឿងអ្នកមិនធ្វើនោះគេមិនស្វែងយល់គេមិនខ្វល់អីទេអញ្ចឹងយើងមិនបាច់ទៅនិយាយទេយើងនិយាយជឿយើងជាអ្នកធ្វើបន់កឋិនតាមទំនៀមទម្លាប់ប្រពៃណីពុទ្ធសាសនាហើយមិនមែនជាធ្វើតាមទម្លាប់ទេយើងធ្វើតាមក្បួនច្បាប់ធម៌វិន័យនៅក្នុងពុទ្ធសាសនានៃយើងអញ្ចឹងសរុបន័យមកហ្នឹងក្នុងចំណុចទាំងអស់នេះយើងនឹងធ្វើនៅកិច្ចពិភាក្សាទាំងអស់គ្នាដើម្បីជាប្រយោជន៍ដើម្បីដល់ការស្វែងយល់ឲ្យបានត្រឹមត្រូវជាលក្ខណៈសុក្រិតមួយកុំឲ្យយល់ខុសប្រាសចាកសេចក្តីពិតផងដើម្បីកុំឲ្យប្រាសចាកនៅក្នុងធម៌វិន័យក្នុងពុទ្ធសាសនាយើងផងព្រោះយើងធ្វើបុណ្យកុសលទាំងអស់នេះយើងធ្វើតាមព្រះពុទ្ធធ្វើតាមកិច្ចនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងកិច្ចណាដែលមាននៅក្នុងពុទ្ធសាសនាយើងធ្វើកិច្ចណាដែលវាឃ្លៀងឃ្លាតអានឹងយើងកុំចេះតែធ្វើតាមទម្លាប់កុំចេះតែជឿតគ្នាតាមគ្នាដោយខ្វះនៅសេចក្តីយល់ដឹងពិតប្រាកដអញ្ចឹងហើយបានគេឲ្យស្វែងយល់ឲ្យបានច្រើនសិក្សាឲ្យបានច្រើនជាយាមស្ដាប់លោកអ្នកដែលមាននៅចំណេះដឹងពិតប្រាកដត្រឹមត្រូវច្បាស់លាស់ហ្នឹងគឺដើម្បីឲ្យបានបញ្ញាកុំឲ្យយល់ខុសអញ្ចឹងប៉ុណ្ណេះចុះខ្ញុំកណាត្មាបើកនៅកម្មវិធីដើម្បីលើកឡើងបញ្ហាជំវិញរឿងកឋិនទានប៉ុណ្ណេះចុះហើយយើងបានឱកាសសម្រាប់ចូលរួមជាធម្មទានទាំងអស់គ្នាហើយបន្ទាប់មកចាំខ្ញុំគណៈអាត្មាសរុបនៃសេចក្តីចម្លើយតែម្ដងចឹងសូមអនុមោទនាចឹងសូមអញ្ជើញទាំងអស់គ្នាតាមសតិបញ្ញាស្មារតីណាចេះចាំយល់ដឹងបែបណាចូលរួមតាមប៉ុណ្ណឹងទៅហើយចាំខ្ញុំគណៈអាត្មាសរុបនឹងសេចក្តីចុងក្រោយខ្ញុំករណាសូមក្រាបថ្វាយបង្គំចំពោះព្រះត្រៃរតន៍3គឺព្រះពុទ្ធរតនកាយ1ព្រះធម្មរតនកាយ1សង្ឃរតនកាយ1ឲ្យសេចក្តីគ្រប់ព្រះថ្លាដល់ពងពុះនិងសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូជាទីសក្ការៈ
គង់ខ្ពស់និងសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់គ្រប់អង្គអស់ដែលគង់មានប្រវត្តិមានក្នុងទីនេះទាំងអស់ឲ្យសេចក្តីគោរពជ្រះថ្លានិងសូមគោរពលោកតាគ្រូជាទីគោរពនិងគ្រប់យាយទាំងអស់តាទាំងអស់ជាទីគោរពរាប់អាននៅក្នុងសំណួរទី1ដែលព្រះអង្គគ្រូបានសួរថាអ្នកខ្លះថាបើចង់ទូលត្រៃកឋិនដល់ទៅបង់ប្រាក់ចំនួន5លានទើបទូលត្រៃបានតើយ៉ាងម៉េចនៅក្នុងសំណួរនេះតាមខ្ញុំករណាយល់គឺថាបើចង់ទូលត្រៃនោះមិនបាច់បង់លុយបង់អីដល់5លាននោះទេគឺតែយើងមានលុយបន្តិចបន្តួចចូលជាមួយគេបើយើងអត់លុយមានលុយបន្តិចបន្តួចចូលជាមួយគេក៏យើងអាចហែជាមួយគេទូលសុំគេទូលក៏បានដែរមិនបាច់ដល់មានដល់លុយច្រើនអត់បានទូលត្រៃបាននោះទេគឺយើងមិនដូច្នេះទេចំណុចទី2ថាតើការធ្វើបុណ្យកឋិនបានប្រយោជន៍អ្វីការធ្វើបុណ្យកឋិននេះគឺយើងគិតថាប្រសង់គ្រប់គ្រប់អង្គអតែងតែមានការនៅចាំព្រះវិសាចំនួន3ខែហើយនៅក្នុងការចាំព្រះវិសាចំនួន3ខែនេះគឺលោកខ្វះនៅស្បង់ស្បាយត្រៃចីវរសពបែបយ៉ាងហើយជាបច្ច័យជាអីក៏លោកមិនមានជាបច្ច័យសម្រាប់ប្រើប្រាស់សម្រាប់ខ្លួនលោកដែរហើយអញ្ចឹងដល់ពេលយើងចេញផ្សារយើងបានអាចធ្វើកឋិនបានអញ្ចឹងពេលចេញផ្សារនេះគឺពុទ្ធបរិស័ទតាំងពីជំនាន់ពុទ្ធមកគឺការធ្វើបុណ្យកឋិននេះគឺដើម្បីឲ្យពុទ្ធបរិស័ទមានត្រៃមានស្បង់ស្បាយត្រៃចីវរសពបែបយ៉ាងសម្រាប់ប្រគេនដល់ព្រះសង្ឃនិងបច្ច័យខ្លះខ្លះសម្រាប់ប្រគេនដល់ព្រះសង្ឃដែលលោកទៅតែនឹងចេញផ្សារហើយសំណួរទី3តើបុណ្យកឋិននេះបានអានិសង្ឃយ៉ាងណាយ៉ាងម៉េចដែរណាដឹងថាបុណ្យកឋិននេះបានអានិសង្ឃយ៉ាងម៉េចដែរបានជាពេលធ្វើបុណ្យកឋិនម្ដងម្ដងមានដង្ហែមនុស្សច្រើនដង្ហែក្រឹកក្រែងមានភ្លេងមានខ្លះមានក្រែមានសម្ភារៈអីផ្សេងផ្សេងទៀតអញ្ចឹងដើម្បីយកមកតម្កល់ប្រគេនព្រះសង្ឃនៅពេលវិធីបុណ្យកឋិននេះគឺវាមានអានិសង្ឃបុណ្យមួយដល់ខ្ពង់ខ្ពស់កណាសោដឹងដែរអានិសង្ឃបុណ្យកឋិនសូមមានបទនឹងអង្គសូមក្រាបថ្វាយគំលៀងសូមអរព្រគុណអង្គជាបឋមខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំនមស្ការគឺបូជាពួកគុណព្រះរតនត្រៃគុណកាយទាំង3គុណកាយព្រះពុទ្ធគុណកាយព្រះធម៌គុណកាយព្រះសង្ឃទីគ្រប់នៃខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូជាទីគោរពសក្ការៈនិងសូមគោរព
ចំពោះព្រះសង្ឃសាវកគ្រប់អង្គដែលគង់វត្តមាននៅក្នុងអង្គធម្មសាវិឆាងនេះជាទីគោរពនិងសូមគោរពចំពោះលោកគ្រូតាជាទីគោរពនិងសូមគោរពចំពោះសិលវ័នសិលវតីលោកយាយលោកតាដែលមានវត្តមាននៅក្នុងអង្គធម្មសាវិឆាងនេះជាទីរាប់អានស្រឡាញ់រាប់អានខ្ញុំប្រកាសណាសូមឆ្លើយនៅសំណួរដែលព្រះអង្គគ្រូបានដាក់ប្រធានបទសួរពីក្នុងពិធីធ្វើបុណ្យកឋិនទាននេះទី1គឺគេបាននិយាយថាការធ្វើកឋិនតើតមានប្រាក់រាប់លានរាប់លានបានធ្វើកឋិនបានសកលប្រាក់រាប់លានដើម្បីកត់សកត់ត្រៃបានធ្វើកឋិនបានបើមិនមានប្រាក់រាប់លានទេមិនអាចធ្វើកឋិនបានទេខ្ញុំកាក់ណាគ្រាន់តែដឹងថាការដែលបានស្ដាប់ពធទេសនាដែលព្រះអង្គបានសម្ដែងពធទេសនាជារឿយៗនៅក្នុងពិធីអង្គកឋិនទាននេះខ្ញុំកាក់ណាបានស្ដាប់ទៅបានចាំខ្លះៗដោយពំបានសពគ្រប់ពេញពោបាត់បោទេប៉ុន្តែគ្រាន់តែបានដឹងខ្លះៗដូច្នេះខ្ញុំកាក់ណាគ្រាន់តែឆ្លើយទៅតាមការដឹងដែលខ្លះៗថាការដែលធ្វើកឋិនទាននេះសំខាន់គឺនៅលើស្បង់ស្បៃត្រៃជីវងមិនមែននៅលើឋិតនៅលើបច្ច័យទេគឺសំខាន់នៅលើស្បង់ស្បៃត្រៃជីវងដែលធ្វើដែលត្រូវខ្នាតគឺស្បង់ស្បៃត្រៃជីវងនោះមាន3គឺសង្ឃិដីនិងជីពរនិងស្បង់ទាំង3នេះក៏ប៉ុន្តែគឺរើសយកតែមួយទេហើយឲ្យត្រូវតាមខ្នាតតាមខ្នាតដែលព្រះសង្ឃលោកត្រូវវាស់ខ្នាតរបស់លោកទៅឲ្យត្រូវតាមខ្នាតតាមក្បួនដែលស្បង់លោកត្រូវកាត់ដាច់កាត់ផ្ដាច់ចេញមិនមែនដេបញ្ជាន់គ្នាទេគឺដេកាត់ដាច់ពីគ្នាហើយបើពេលព្រះសង្ឃលោកក្រាលក្រងនោះគឺលោកត្រូវការវាស់វាស់តាមខ្នាតរបស់លោកដែលត្រូវហើយទើបបានលោកក្រាលក្រងបានតែបើមិនត្រូវក្បួនខ្នាតទេក៏មិនអាចឡើងជាអង្គកឋិនបានដែរ ហើយមិនមែនឋិតនៅលើបច្ច័យទេចំពោះចាក់ទុកចំពោះបច្ច័យដែលសកលត្រៃនោះគឺតាមលទ្ធភាពដែលយើងត្រូវមានទោះយើងមានលទ្ធភាពត្រឹមប៉ុណ្ណាក៏យើងធ្វើតាមត្រឹមប៉ុណ្ណោះទៅបើសិនជាយើងចាំតែបាច់ឲ្យមានបច្ច័យច្រើននោះយកមកធ្វើអញ្ចឹងទេអ្នកដែលគ្មានលទ្ធភាពមិនអាចធ្វើបានទេអង្គកឋិនទានបើរាប់តែពីបច្ច័យនោះបើគិតទៅពីយកបច្ច័យជាធំគឺសំខាន់ខ្ញុំគ្រាន់តែចិត្តសុំឆ្លើយថាវាសំខាន់នៅលើស្បង់ស្បែកត្រៃចីវរដែលត្រូវតាមក្បួនខ្នាតរបស់ព្រះសង្ឃដែលប្រពុតលោកព្រះសម្មាសម្ពុទ្ធលោកទ្រង់បញ្ញត្តិឲ្យមកទី1ហើយទី2ទៀតសួរថាតើធ្វើកឋិននឹងដើមបានប្រយោជន៍អីធ្វើកឋិននោះបានប្រយោជន៍អីដែលបានយើងត្រូវធ្វើកឋិននោះការដែលធ្វើកឋិននោះវាមានប្រយោជន៍សំខាន់ណាស់ព្រោះថាបើយើងធ្វើបុណ្យអ្វីៗ
ពេលណាក៏យើងអាចធ្វើបានដែរដូចជាបច្ច័យ4ឬក៏បុណ្យផ្កាឬបុណ្យអឺតក្កណានុប្រទានបុណ្យផ្សេងផ្សេងហ្នឹងគឺយើងអាចធ្វើបានពេលណាក៏បានដែរតែចំពោះអង្គកឋិនទាននេះគឺមិនមានបានធ្វើគ្រប់ពេលគ្រប់វេលាដូចជាបុណ្យនានាទេបុណ្យផ្សេងនានាទេគឺថាបានធ្វើតែតាមរដូវកាលដែលព្រះសម្មាសម្ពុទ្ធបានកំណត់ឲ្យហើយបានចំនួនតែមួយខែទេក្នុងរយៈមួយខែនោះគឺមានពីចាប់ពីថ្ងៃអឺមួយរោចនេះទៅដល់ចាចាមួយរោចខែអាសត់ចាដល់15កើតខែកដិបនោះគឺថាធ្វើថ្ងៃណាក៏បានដែរក្នុងចំនួនមួយខែហ្នឹងប៉ុន្តែมันអាចធ្វើថាក្នុងវត្តមួយមួយហ្នឹងធ្វើរាល់ថ្ងៃហ្នឹងរហូតតាំងពីថ្ងៃមួយរួចហ្នឹងរហូតដល់នោះទៅមិនមែនទេអត់អាចធ្វើចឹងទេក្នុងវត្តមួយមួយគឺធ្វើបានតែម្ដងគត់ទោះហែកឋិនមកមានត្រៃចីវរនោះរាប់រយរាប់ពាន់ក៏ដោយទីហោក៏มันអាចថាយើងធ្វើបានអឺច្រើនដងនោះអត់ទេគឺបានតែម្ដងក្នុងជប់ថ្ងៃតែមួយហ្នឹងនេះគឺច្បាប់កឋិនគឺខ្ញុំក៏កាន់ណាដឹងបានត្រុសនេះហើយទី2ទៀតអាទី3ទៀតថាតើធ្វើកឋិននេះធ្វើបុណ្យកឋិននេះតើបានអានិសង្ឃយ៉ាងណាខ្លះខ្ញុំកណ្ណាមិនសូវបានចាំច្បាស់ទេគ្រាន់តែដឹងថាធ្វើកឋិននេះគឺមានអានសង្ឃបើព្រះសង្ឃបានអានសង្ឃ5យ៉ាងអឺឲ្យខ្ញុំកណ្ណារាប់មិនបានហោហាយទេគ្រាន់តែចាំបានខ្លះខ្លះថាអឺបានប្រាប់អានសង្ឃ5យ៉ាងចំពោះព្រះសង្ឃដូចជាការដែលលោកត្រូវព្រះសង្ឃត្រូវដូចថាចង់ឆាន់ឧទាហរណ៍ថាឆាន់សម្លក៏គោអីចឹងទៅលោកអាចប្រាប់បានលោកអាចប្រាប់បានมันមានទោះទេតែបើព្រះអង្គมันបានក្រាលក្រងនៅអង្គកឋិននោះទេគឺអត់ទេมันអាចបានมันអាចប្រាប់បានតាមចិត្តតាមបតីបានទេហើយអានសង្ឃមួយទៀតដោយនិមន្តទៅកាន់ទីឆ្ងាយចិត្តអីมันបានប្រាប់មិនបានប្រាប់គ្រូឬក៏មិនបានប្រាប់អ្នកប្រសងសាវៈផ្សេងផ្សេងទៀតអាចបានមិនមានទោសទេហើយមួយទៀតមិនបើនិមន្តទៅមិនបានយកទៅសង្ឃាដីទៅតាមជាមួយនោះក៏មិនមានទោសដែរចា3បីហើយមួយទៀតតែពីរទៀតអីហ្នឹងវាអឺចាចាពីរទៀតប្រាប់ព្រះសង្ឃមានអាថាឲ្យមិញចាហើយនឹងទី4ទៀតអឺ
ុំប្រកាសណាសុំបវរណាខន្ធីបៃតោពួកពីចំណុចពីក្រោយនេះខ្ញុំណាវគ្គមិនដឹកមិនឃើញព្រះអង្គហើយដល់ចំពោះអានសង្ឃពុទ្ធបរិស័ទវិញដែលធ្វើកថានោះគឺទី1គឺពោបាមានអាយុវែងពណ៌សម្បុរកាយល្អទ្រង់ទ្រាយល្អហើយមានបញ្ញាឆ្លាតវាងវៃមានអានសង្ឃជាស្ដេចចក្រក្នុងបាន5ដូចគ្នាដែរចាហើយអញ្ចឹងទេខ្ញុំប្រកាសណាសូមពុំបានអស់សេចក្តីសូមព្រះអង្គគ្រូជួយបន្ថែមពីលើនឹងដោយអនុគ្រោះផងព្រះអង្គខ្ញុំកណាចាំបានត្រួសប៉ុណ្ណឹងសូមខាងតៃអបិទូសូមអរព្រះគុណនឹងសូមអនុមោទនាចំពោះសំណួរក៏ដូចជាសទ្ធាជ្រះថ្លាឆ្លើយរបស់លោកយាយអនុមោទនាតើតនេះខ្ញុំកណាសូមក្រថ្លែងគុំចំពោះកណ្ដាព្រះអង្គគ្រូជាទបតីនៃកម្មវិធីធម្មសាកិច្ឆាធរនឹងដោយពេលវេលាសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ពុទ្ធសាសនមណ្ឌលអស់លោកលោកស្រីនិងពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសទាំងអស់ដោយសេចក្តីគោរពពីចម្ងាយនិងអនុមោទនានៅពុទ្ធចេតនាគឺកើតឡើងនៅក្នុងកាលទាននៃកឋិនទាននេះរបស់សប្បុរសបានចូលដល់ថ្ងៃ100ហើយគឺជាថ្ងៃមួយដែលពុទ្ធបរិស័ទដែលមានចេតនាសទ្ធារំភើបចិត្តនិងត្រៀមខ្លួនដើម្បីដង្ហែត្រៃត្រៀមខ្លួនដើម្បីនឹងពេត្រៀមខ្លួនដើម្បីនឹងរៀបចំនៅបរិក្ខាអញ្ចឹងថ្ងៃនេះគឺចូលដល់ថ្ងៃដែលព្រះពុទ្ធអង្គទ្រង់បានបញ្ញត្តិហើយគឺពីថ្ងៃ100ទៅដល់គ្នាថ្ងៃពេញបរមីខែកដិកចឹងទេយើងចូលដល់នេះហើយចឹងអនុមោទនានៅពុទ្ធចេតនាទាំងអស់ពីចម្ងាយដែលលោកយាយលោកតាសប្បុរសពុទ្ធបរិស័ទបានគោរពចិត្តជាវជាត្រៃធំត្រៃលៀងនឹងបរិក្ខានឹងចូលចាប់មគ្គផលកុសលជាប់និស័យពីចម្ងាយតើតនេះខ្ញុំកណ្ដាលខ្ញុំសូមឱកាសដើម្បីចូលរួមឆ្លើយជាធម្មទាននៅក្នុងសំណួរតកតងទៅនៅក្នុងពាក្យវិជ្ជាកិច្ឆាខ្លះដែលពោលថាបើចង់ធ្វើកឋិនចង់ទូលត្រៃកឋិនបានទាល់តែមានប្រាក់សង្កត់ត្រៃនឹង5លានឡើងទៅនឹងអានឹងពាក្យនឹងជាពាក្យមួយដែលស្ដាប់ឮនៅក្នុងអង្គសាកិច្ឆានេះក៏ប៉ុន្តែពាក្យក្រៅពីនោះទៀតមាននឹងខ្ញុំកណ្ដាលខ្ញុំនឹងបានទទួលការស្ដាប់ផ្ទាល់ទៅជាក់នឹងការមកពីគ្រោះនឹងលោកមិនប្រាប់ថាឃុំណាទេមិនប្រាប់ឈ្មោះទេគាត់ថាគាត់ទៅតាមវត្តតែធ្លាប់គាត់ទៅតាមវត្តទេណាធ្វើមកមណ្ឌលយើងតែលេថ្ងៃម្សិលមិញនឹងគាត់សួរហើយចូលហូបតែគាត់ពិគ្រោះគាត់ថាខ្ញុំចង់ធ្វើកឋិនប៉ិនវាអត់មានលុយសកត់ត្រៃគេហើយកឋិននឹងគេធ្វើយ៉ាងម៉េចទៅគាត់ខ្ញុំមានលុយត្រឹមតែ2លានលុយខ្មែរបានខ្ញុំថាហើយសួរថាចង់ធ្វើទៅណាថាទេថាឆ្នាំក្រោយក៏លោបាន5លាន6លានគាត់សកត់ត្រៃអីបានហ៊ានធ្វើ
នឹងឲ្យបើមានតែ2លានអញ្ចឹងទិញត្រៃផងបរិខាផងសល់តិចតួចមានធ្វើទេគេថាធ្វើអត់បានហ្នឹងវាជាបញ្ហាមួយដូចជាបញ្ហាដែលលើកម្បាញ់មិញហ្នឹងបញ្ហាដែលឡែកទៀតអ្នកដែលធ្វើកឋិនទៅហើយដែលមានប្រាក់សកត់ត្រៃបន្តិចនឹងខ្លាចលែងធ្វើទៅហ្មងហេតុអីបានលែងខ្លាចលែងធ្វើទៀតធ្វើទៅគឺសកត់ត្រៃអ្នកដែលមានសទ្ធាធនធានធំទៅវាមាន10លាន5លានឡើងទៅ10លាន20លានឬក៏1000 2000ដុល្លារអញ្ចឹងទៅដល់តែគាត់ធ្វើទៅគាត់មានប្រាក់សកត់ត្រៃទៅធ្វើ1លានគេថាកឋិនដូរបាយនោះថាដូរបាយមិនថាដូរបាយគេសកត់ប្រកាសតាមមីក្រូក្តែងក្តែងរបស់គាត់បានប៉ុណ្ណឹងគឺមើលមុខគាត់នឹងបន្ថែមទាំងអ្នកដែលទៅកឋិនខ្លះដែលបានកំណត់ក្នុងចិត្តចាំតែស្ដាប់លទ្ធផលកឋិនដូចស្ដាប់ដេញឆ្នោតជាតិអញ្ចឹងដូចនៅលេងទៅលេងឆ្នោតតែបើចេញប្រមាណចេញប្រមាណបើអញ្ចឹងគាត់ខ្មាស់គេគាត់ឮគេនិយាយជួនកាលកូនហ្នឹងម៉ែទៅធ្វើទៅអីគេថាកឋិនដូរបាយកកឲ្យយើងទៅកត់ត្រៃតិចហ្នឹងវាខ្លាចបន្តគ្នាហ្នឹងគឺដើមចំហ្នឹងចេញអំពីការធ្វើកឋិនដំបូងហ្នឹងมันសំដៅទៅលើព្រះវិន័យដែលមានត្រៃជានិយាយទៅថាមូលរបស់កឋិននេះនិងវត្ថុរបស់កឋិននេះសម្គាល់ថាកឋិនឆ្នាំហ្នឹងយើងដោះបំណុលធ្វើពិហេធ្វើកត់គេណា10000ដុល្លារណា20000ដុល្លារណាអញ្ចឹងចកត់ត្រៃឲ្យវាច្រើនច្រើនទៅមានចេតនាតែត្រាំប៉ុណ្ណឹងម្ល៉េះឲ្យស្វងស្បាយត្រៃយោវ៉ាខុសក៏ដោយអីក៏ដោយអត់មានគិតទេនេះគិតតែពីអ្នកណាសកត់ត្រៃច្រើនហ្នឹងសរសើរលើកតម្កើងអញ្ចឹងទៅអាហ្នឹងជាបញ្ហាដើមចំហ្នឹងវាចេញមកពីហ្នឹងបានជាអ្នកធ្វើខ្លះខ្លាចអត់ហ៊ានធ្វើដោយមានប្រាក់នៅសកត់ត្រៃតិចពេកនោះអានឹងមួយទៅមួយទៀតមានការយល់របស់លោកយាយលោកយាយលោកតាមួយចំនួនទៀតគាត់ថាក្មេងៗធ្វើកឋិនអត់បានទេតែធ្វើវាដាក់ខ្លួនបើមិនងប់ទេរោគសៀតបានទេនឹងវាដាក់ខ្លួនណាកុំម្ល៉េះឲ្យខ្លាចអត់ហ៊ានធ្វើកឋិននឹងទាំងអត់ហ៊ាននឹងមានអ្នកពិគ្រោះនឹងមកពិគ្រោះអំពីបញ្ហាហ្នឹងឯងដល់តែខ្ញុំកណាខ្ញុំនេះបានឆ្លើយទៅវិញថាហើយចូលគាត់ទីគីសួរថាតើកឋិននឹងគេធ្វើអ្ហ្មិចទៅបានជាទាល់តែមានលុយដល់ប៉ុណ្ណឹងថាតាមពិតកឋិននេះវាមានរឿងរ៉ាវពិតប្រាកដណាស់គេហៅកាលលទានទាននឹងវាមានលក្ខណៈមួយខុសអំពីទៀនផ្សេងផ្សេងវាមានមូលរបស់កឋិនវាមានវត្ថុរបស់កឋិនវាមានសម្បត្តិរបស់កឋិននឹងរៀបរាប់តាមដំណើរនឹងជូនគាត់ទៅគាត់ស្ដាប់បានគាត់ថាយីដឹងចឹងធ្វើឆ្នាំហ្នឹងឥឡូវនឹងហួសចាំឆ្នាំក្រោយគាត់ធ្វើអ្នកណាគេធ្វើទៅឯណាគាត់ធ្វើទៅចុះខ្ញុំគិតធ្វើមកមណ្ឌលក្អមសំណោះពកក៏អត់គិតពីរឿងសកត់ត្រៃសកត់ប្រមាណក៏សកត់ទៅនៅនឹងអញ្ចឹងគាត់មានតែមលៀនដូចខ្មែរសកត់ត្រៃក៏គាត់អស់ចិត្តដូចគ្មានណាថាគាត់អានឹងរឿងបញ្ហាដែលតាក់ទងទៅនៅក្នុងនឹងតែសូម
ជម្រាបជូនថាអ្នកដែលថាយ៉ាងនឹងសកតត្រៃទាល់តែ5លាន10លាន20លាននេះគឺវាដើមចោមនឹងចេញអំពីសេចក្តីលោភលន់ចង់ឲ្យបានច្រើនអំពីកថានឹងបានជាបោះពោក្រាមកថានឹងវាចេញទៅធ្វើកថាដើម្បីកសាងនេះដើម្បីកសាងនោះប៉ុន្តែកថានេះខ្ញុំកណាខ្ញុំក៏ធ្លាប់បានឆ្លើយនៅក្នុងបញ្ហាសាកចាធរដែរវាជាបញ្ហាមួយដែលតាក់ទងទៅនៅក្នុងប្រសង់ជាភិក្ខុបានចាំប្រវសានិងវាតាក់ទងទៅនៅក្នុងកាលវេលាថ្ងៃ100ខែអាសត់ទល់ថ្ងៃពេញបរមីខែកដិកធ្វើមុនធ្វើក្រោយមិនបានវាតាក់ទងនឹងស្បង់ស្បៃក្រៃជីវរនេះរឿងត្រង់ស្បង់ស្បៃក្រៃជីវរនេះគឺនៅក្នុងសេចក្តីលោកបញ្ជាក់ថាវាព្រៀបបីដូចជាសម្ពាត់កោសយភ័អណ្ដែតលើអាកាសវាហាហើយធ្លាក់មកចំកណ្ដាលជំនុំសង្ឃសម្ពាត់កោសយភ័នេះមិនមែនសម្ពាត់លក់នៅផ្សារអូឡ িম ពិកផ្សារអូអាស៊ីនៅប្រទេសថៃទេនេះទេនោះទេសម្ពាត់កោសយភ័គឺជាសម្ពាត់នៅឋានទេវតានោះឋានទេវលោកនោះវាមានតម្លៃខ្ពស់ណាឃើញទេតម្លៃខ្ពស់យើងជឿមកមែនក៏ប៉ុន្តែយកទៅហែទៅអីទៅអណ្ដែត្រសែនឹងដូចជាសម្ពាត់ទឹកនៅឋានទេវលោកឃើញទេបើអញ្ចឹងទៅមិនមានថាអកថាយើងខ្ញុំនេះណែសកតត្រៃចំនួន10លាននឹងអណ្ដែតតាមអាកាសធ្លាក់ចំកណ្ដាលជំនុំសង់បោពុតប្រសង់ដោយចម្រើនជុំប្រសង់ទទួលយកបច្ច័យខ្ញុំប្រមាណ10 20លានណាអត់មានទេមានតែស្បងស្បៃក្រៃជីវិតទេនេះដែលប្រកាសក្នុងពេលហ្នឹងទី1គឺមានកាលវេលាគ្រប់គ្រាន់ពីថ្ងៃ100ទៅដល់ថ្ងៃពេញបរមីខែកដិកទី2គឺមានប្រសង់ជាភិក្ខុឃើញទេទី3គឺស្បងស្បៃក្រៃជីវិតដែលត្រឹមត្រូវហើយអត់និយាយទៅថាទឹកជាស្ដាប់ឮប៉ុណ្ណឹងពីសាកាឆាទៅថាអើមណ្ឌលក្រមតំណថាមិនបាច់ឲ្យសកត់ត្រៃដល់5លានទេមិនបាច់សកត់ទេមិនមានទេស្ដាប់ឲ្យទាន់ណាទៀតយើងមានបច្ច័យសម្រាប់ភ្ជាប់នឹងកែហៅអមបច្ច័យអមក៏បានខ្លះគេហៅថាបច្ច័យសង្កត់ត្រៃក៏បានយើងឃើញទេនៅពេលនឹងលោកអាចារ្យប្រកាសថាម៉េចវេរឿងកថានិទាននេះវាបូករួមនឹងអានិសង្ឃលៀបនេះនិងបច្ច័យនេះសម្រាប់កសាងនេះបច្ច័យសម្រាប់កសាងទេហើយនឹងបរិខានឹងចង់និយាយឲ្យបានជ្រាបខ្លះថាហេតុអីបានជាបរមរានកន្លងមកកជោចិត្តបច្ចុប្បន្នក្តីកជោចិត្តធ្វើកថានិទានគឺមានស្បង់ស្បៃក្រៃជីវរហើយកជោចិត្តពេញបរិខាដាក់ទៀតនេះបរិវារកថានេះគេចូលចិត្តនេះតាំងពីបាតាំងពីជាមតាំងពីឆាត់ស្វេតឆាត់នេះប្រឆ្លោះនេះគឺមានតាំងពីឈើច្រត់មានតាំងពីធម្មក្រក់បំពុងមួយជ្រើគេវាមានក្បិតកោវាមានសភៅវាមានបិចវាមានមុងមានកន្ទេលមានខ្លះដាក់ដល់តែជ្រុញទឹកស្អីទឹកត្រីមានត្រីងៀតវាមានត្រីឆ្អើវាមានអូច្រើនមុខហេតុអីបានគេចូលចិត្តដាក់ជម្រាបជូនថាអានិសង្ឃកថានេះដែលគេចូលចិត្តធ្វើវាខុសអំពីបរិវាររបស់បច្ច័យ4ខុសអំពីបរិវារកាបរិខារបស់តក្កណានុពទានវាខុសគ្នាពាក្យបរិវារមួយម៉ាត់នេះគឺជារឿងមួយយើងបច្ចៈក៏ដូចជាទិដ្ឋភាពតបថ្ងៃបើសិនណាជាយើងមានអានិសង្ឃការទៅជាប្រអិនវិញបរិវារសត្វជនខ្ពស់មានបរិវារមនុស្សនឹងយកទៅធ្វើបរិវារនេះណាហើយរបស់កើតឡើងសិតជារបស់ទឹកទៀត
មានវិមានវិមានប្រាសាទវិមានរតនវត្ថុទឹកទៅដល់កើតមកជាស្ដេចមកស្ដេចចក្រពត្តិប្រាធិរាជចឹងវិមាននាមមើលមន្ត្រីសិទ្ធិជនខ្ពស់របស់ប្រើរបស់ស្ដេចចក្រពត្តិមិនមានដាក់ចានទីចានចកចានអីយើងណាសូម្បីតែហូបចុកក៏ដោយទីអាសនៈក៏ដោយវិមានក្បួរក្បាច់រចនាផលិតប្រសើរណាចឹងបានជាអានិសង្ខត្រៃដែលវាកើតដោយពេញលਿੰងបរិបូរហើយបរិខារនឹងវាកើតឡើងដោយពេញលਿੰងមានតម្លៃផងដែរបានគឺកជួលចិត្តធ្វើបរិខារនៅក្នុងកថានឹងហ្នឹងរឿងបញ្ហាដែលតកតងនៅក្នុងបញ្ហាកថាខ្ញុំកណាលើកនេះវាជួនតិចទៅទៅរឿងត្រង់ប្រយោជន៍ហ្នឹងឥឡូវនេះរឿងបញ្ហានេះបញ្ជាក់ឲ្យដាច់ថាមិនមែនប្រពុតត្រង់បញ្ញត្តិទេអ្នកថានឹងលោកអាចារ្យណាដែលអ្នកថានឹងគឺជាអ្នកមួយពលទាដែលមានគណិតចង់បានដូចសកលត្រៃច្រើនណែមណ្ឌលក៏អមសំណខ្វះខាតដែរតែមិនមែនអីទៅដាក់អញ្ចឹងទេអត់ទេសូមបីតបងប្អូននៅអាមេរិកក្តីនៅក្នុងស្រុកខ្មែរក្តីអូស្ត្រាលីបារាំងក្តីចូលប្រមាណទៅចូលទៅធ្វើត្រៃលៀងក៏បានត្រៃធំក៏បានដែរសកលប្រមាណសកលដែរព្រោះគាត់នឹងមាននទី1សម្រាប់ជំរាបជូនថាកថានឹងមានមូលកថានឹងមានសម្បត្តិកថានឹងមានវត្ថុកថាដែលគេត្រូវធ្វើវិញចេះបញ្យលហើយទៅខ្លះទៅក៏ពឹងពីអាមេរិកមកទៅឲ្យជាទៅដូចជាព្រះអង្គគ្រូក្តីខ្ញុំកណាខ្ញុំក្តីជួនកាលឲ្យយាយទៅពេញនឹងបញ្យលអំពីខ្នាតអំពីវិន័យនឹងទៅគាត់ទៅពេញទៅសម្រាប់សម្រាំងទៅចាត់ចែងជូននៅគាត់នឹងទៅមាននទីប៉ុណ្ណឹងទេមិនមានមាននទីថាណែសកត់ត្រៃឲ្យបច្ចានចានទៅអារឿងច្រើនតិចនេះលើបងប្អូនទេមានបច្ច័យ10000ដុល្លារ20000ដុល្លារក៏ដោយបងប្អូនជ្រះថាទេកថាអញមានអានិសង្ខច្រើនហើយអញ្ចឹងចូលចិត្តចង់ឲ្យមានសាលាធម្មសភាដែលកំពុងធ្វើខ្វះខាតនោះឲ្យឆាប់ហើយឬក៏សម្រាប់ពុទ្ធបរិស័ទមកពីឆ្ងាយចិត្តធ្វើបុណ្យទានអីនឹងវាស្រួលទៅអានឹងវាជារឿងមួយបន្ថែមនៅក្នុងអានិសង្ខកថានឹងនឹងជម្រាបជូនអំពីបញ្ហានឹងអត់មានថាកំណត់ទល់ប៉ុណ្្នឹងមិនបានទេណានឹងជម្រាបជូនលើកទី1ទី2សួរថាតើធ្វើកថានឹងបានប្រយោជន៍ដូចម្ដេចមានអានិសង្ខដូចម្ដេចសូមឆ្លើយជូនទៅវិញថាកថានេះមានប្រយោជន៍ខុសអំពីប្រយោជន៍បុណ្យតីបុណ្យបច្ច័យ4បុណ្យតក្កណានុប្រទានបុណ្យផ្សេងផ្សេងអីហ្នឹងគឺមានអានិសង្ខហ្នឹងវាខុសអំពីកថាអញ្ចឹងទេបើនិយាយអំពីខុសហ្នឹងនៅក្នុងពិធីបុណ្យកថាណាខ្ញុំឃើញលោកអាចារ្យខ្លះនៅនិយាយពីងាយនេះទៅហើយបើសិនណាជាស្ដាប់បានអាហ្នឹងក៏ស្ដាប់ទៅហើយបើថាស្ដាប់បានទេអានឹងរឿងរបស់អ្នកដែលធ្វើទៅលោកអាចារ្យខ្លះគណៈកម្មការខ្លះអត់មានសិក្សាស្វែងយល់អំពីរឿងកថានឹងទេបានជាធ្វើចេះតែផ្ទុយណាកថានទានគឺជាទានមានផលអានិសង្ខខុសគេខុសត្រង់យ៉ាងម៉េចបើសិនជាប្រសងធ្វើត្រូវណែពុទ្ធបរិស័ទអ្នកម្ចាស់កថាធ្វើត្រូវកាលហើយមានប្រសងជាភិក្ខុហើយមានវត្ថុកថានេះទៅហៅមូលកថានេះចេញវរៈពេញលិញបរិបូរហើយរមែងមានអានិសង្ខ5ប្រសងនឹងមានអានិសង្ខ5បានប្រយោជន៍5ដែលលោកត្រូវអាបត្តិនៅពេល
ដែលចេញប្រវសាដូចថាមិនបានក្រាលគ្រងកឋិននឹងទៅទៅណាមកណាប្រសងមិនប្រាប់គ្នាទៅអាបាត់មិនជម្រាបមិនទូលមិនឲ្យដំណឹងដល់សង្ឃផងគ្នាទៅអាបាត់ដល់ក្រាលគ្រងទៅធ្វើកឋិនទៅមិនបាច់ប្រាប់ក៏បានដែរណាអោមួយទៀតអានសងមួយទៀតគណៈពុទ្ធនឹងប្រសងអាចប្រកបគេអាត្មាដូចជាក្លៀនបញ្ឆៅដល់ហ្នឹងធ្វើបញ្ឆៅឲ្យស្អាតឆានហ្នឹងបានគណៈពុទ្ធនឹងនៅវត្ថុដែលឆ្ងាញ់ឆ្ងាញ់ដតីហ្នឹងបានមានជ័យទេណាអាត្មាដូចលឺតែឆានបានកំបងសាច់ឆ្កែរសាច់ពិសេសអាត្មាហ្នឹងអត់បានទេណាស្រាប់បើទាន់អត់មានទេកំបងសាច់ឲ្យទៀតសាច់មនុស្សសាច់អត់បានទេប៉ុន្តែក្រៅពីនោះគឺអាចប្រាប់ឲ្យធ្វើបាននឹងទី2ទី3ការដែលនិមន្តទៅណារបស់ភិក្ខុសង្ឃត្រូវមានសង្ឃដីដែលជាគ្រឿងប្រើប្រាស់នឹងជាប់ទៅជាមួយនៅពេលដែលមិនទាន់ក្រាលក្រងធ្វើកថានឹងទីទៅណាមកណាចោលទុកក្នុងកន្លែងឲ្យចេះនិមន្តលះរហូតនឹងធ្វើបាត់ដែរចឹងទេនៅពេលនឹងក្រាលក្រងកថានឹងហើយគឺអត់អាចយកទៅបានដែរណាក្នុងរយៈពេល2ក្រាលក្រងកថានឹងទៅដល់ខែបគុណនោះវិញបរមីខែបគុណចឹងមានទីទៀតខ្ញុំកណាខ្ញុំនឹងមិនបានភ្លឺស្វាងទេធ្លាប់ដឹងពីមុនដល់ចោលទៅមិនសូវរំលឹកក៏ទៅវាព្រាលព្រាលមែនទេណាទុកប្រកាណាព្រះអង្គខាងចុងលោកបច្ចៈរឿងអានិសង្ឃអញ្ចឹងទេប្រសង្ឃនឹងដែលលោកប្រើប្រាស់ក្រាលគ្រងនៅកឋិននឹងគឺមានអានិសង្ឃ5បន់ក្រៅពីនឹងប្រសង្ឃណាមានអានិសង្ឃ5អញ្ចឹងអត់មានទេមានអត់មានទេដល់ទីមួយទៀតនោះសម្រាប់ប្រសង្ឃវិញមានអានិសង្ឃ5ដែរអានិសង្ឃ5នោះវាមានអីមានសរូបតាអ្នកម្ចាស់ទៀនណាពុទ្ធបរិស័ទដែលធ្វើសរូបតារូបស្អាតកើតនៅក្នុងចិត្តណារូបស្អាតពាក្យថាស្អាតមួយម៉ាត់ហ្នឹងណាយើងយល់ហើយស្អាតយើងគិតមើលមានវិសាខាអីហ្នឹងរូបរាងស្អាតណាហើយជាអានិសង្ឃនេះមានភិក្ខុសម័យពុទ្ធអង្គនឹងអង្គខ្លះនឹងក៏ស្អាតទាំងដែរដោយសារអានិសង្ឃអញ្ចឹងមានសរូបតារូបស្អាតទី2សុវណ្ណតាពណ៌ស្អាតបើថាខ្មៅខ្មៅស្អាតនៅណាឃើញក៏ពេញចិត្តដែរមិនមានខ្មៅពញេះខ្មៅកញ្ញងទេហើយបើថាសអត់សស្លេកទេស្អាតសស្អាតឃើញទេអញ្ចឹងពណ៌សម្បល់កាយស្អាតអានឹងទី2ទី3សុសន្ធានាមានទ្រង់ទ្រាយសន្តានបកើតមកជាមនុស្សប្រោក្តីស្រីក្តីនិយាយទៅក្បាលនឹងគឺសំហងអត់មានក្បាលនឹងធំតម៉ែងម៉ែងឬក៏ទូចឬក៏កពិតកបោងឯងអត់ទេហើយដងខ្លួននឹងគឺវាមានលក្ខណៈស្មើពេញលិញហ្មងมันវែងมันខ្លីដល់អវយវៈមកកណាត់ខាងក្រោមចង្កេះទៅវាស្មើទាំងផ្លូវយើងឃើញទេមនុស្សខ្លះមានទ្រព្យមានសម្បត្តិអត់មានអានិសង្ឃជូនកាលទៅនោះក្បាលធំហ្មងខ្លះទៀតក្បាលធម្មតាក៏ប៉ុន្តែដងខ្លួននឹងដូចជាវែងដូចខ្នងវែងហ្មងខ្លះទៀតទៅពីព្រឹមជាកេះទៅនឹងផ្លូវមកចង់មកទាំងអាមក៏ព្រួនជើងចង់មកទាំងអាមវាខ្លីទៅប៉ុកប៉ុកឃើញទេអញ្ចឹងទេពេលធ្វើកថានឹងបានពេញនឹងបរិបូរមានអានិសង្ឃទី3នឹងឯងសុសន្ធានាហ្មង
អង្គុយក៏សំដើរក៏សំដេកក៏សំហូបបាយក៏សំទៅណាក៏សំដែរវាមានសន្តានត្រង់ទ្រាយហ្នឹងនឹងជាអានិសង្សដល់ទី4ភិក្ខុបញ្ញាវិសារតោនេះគឺមានបញ្ញាឃ្លាវក្លាវវិញណាឃ្លាវក្លាវវិញណាបើបួជាសង្ឃទៅវិញវាទៅជាអេហេភិក្ខុណាភិក្ខុភិក្ខុណីនឹងអានិសង្សទី4ដល់អានិសង្សទី5ចក្រវត្តរាជាពុទ្ធមេតាឃើញទេអញ្ចឹងអាចបានទៅជាសនាចក្រនិងអាចបានទៅជាពុទ្ធមេតាក្នុងជាតិណាមួយមិនខានអញ្ចឹងនៅក្នុងប្រយោគនេះសួរថាធ្វើបានប្រយោជន៍អីបើសិនណាទីយើងយកបញ្ហាបង្កថានឹងមកហេតុអីបានជាអ្នកខ្លះក៏ទសល់នាំគ្នាទៅធ្វើម៉េចអត់ឃ្លានមានក្រឲ្យតែកថាដល់ទៅរបងហើយនេះមានវាមានលក្ខណៈពិសេសណាគឺព្រះពុទ្ធអង្គលោកនៅបជនក្តីណាក្រោយពីព្រះអង្គបរិនិព្វានទៅក្តីកថានិទានដែលព្រះអង្គនៅក្តីកិច្ចការដែលត្រូវបំពេញនេះនៅកថានិទាននេះអ្នកមានខ្លះណាព្រះណាគឺមានដុល្លារទៅជាអុកណាទៅជំទាវទៅសង្វាតធ្វើណាហេតុអីជួនកាលអ្នកដែលខ្វះខាតទ្រព្យសម្បត្តិខ្លះពេកជ្រាយខ្លះក៏មានដែរហើយនេះវាទៅជាយេតើតាបងណាដូចតែគ្នាវាមិនដូចគ្នាទេបងនឹងអាចបិទនៅផ្លូវអបាយភូមិបានញ៉េះมันអាចទៅកាន់ទីអបាយភូមិ4បានទេប្រែទេរជានរៈអសុរកាយទេនឹងនៅក្នុងសេចក្តីលោកបច្ចៈអំពីអានិសង្ឃនឹងប្រយោជន៍នឹងអញ្ចឹងអ្នកណាបានធ្វើក្មេងក្តីចាស់ក្តីបានទាំងអស់គឺអ្នកក្រក៏ធ្វើបានអ្នកមានក៏ធ្វើបានបើនិយាយពីអ្នកក្រវិញអត់មានលុយទេឆ្នាំនេះបានលុយទិញតែស្បង់មួយទៅទិញមានខ្នាតត្រឹមត្រូវហើយចឹងទៅហើយវត្តណាមួយដែលអត់មានលោកពូដល់ប្រដែថាវត្តណាមួយដែលមានសេនាលោកកាន់ប្រសាជាភិក្ខុហើយអត់មានគេធ្វើកឋិនចូលរៀបតបាយមកស្រាក់សម្លមកស្រាក់ទៅនាំគ្នាជិះម៉ូតូជិះកង់ខ្ចាស់ទៅនេះទៅដល់នឹងទៅថ្វាយគុំចៅអធិការវត្តថាឥឡូវនឹងកឋិនដូចអត់មាននេះនៅទីនឹងខ្ញុំមិនអត់មានស្បង់មួយដើម្បីនឹងនៃបវរណាព្រះអង្គនេះប្រគិនដល់ព្រះអង្គនៅក្នុងរដូវកឋិននឹងលោកដឹងនៅវិន័យលោកធ្វើកិច្ចកឋិននឹងទៅជុំសង្ឃធ្វើកិច្ចកឋិននឹងទៅបើក្នុងសម័យកឋិនទូសាំងមានតែសម្ពុតសោះគឺសម្ពុតសោះនឹងមកនឹងវាដល់ប៉ុណ្ណឹងទៅទៀតអត់មាននិយាយនិយាយថាឯងវាត្រូវតែ5លាន10លាននេះទៅទៅអត់ទេអានេះវាជារឿងមួយបន្ថែមវានាំឲ្យកើតនៅបញ្ហាយើងបញ្ញុលគាត់ទៅលោកអាចារ្យក្តីគណៈកម្មការក្តីយើងនេះតួកថានេះវាមានចេះវាមានត្រៃចេះវាមានយ៉ាងម៉េចវត្ថុកសិនកថាសម្បត្តិកថានេះមូលកថានេះវាមានចេះចេះចេះប៉ុន្តែយើងនេះវត្តយើងនេះវាខ្វះខាតលុយជាពាក់ថ្លៃពហិរថ្លៃកត់ទេឥឡូវនេះបើសិនណាជាយើងមានទៅនាំគ្នាបំពេញកសលថែមទៅសកត់ត្រៃចេះចេះអាហ្នឹងវាអាចបើសិនណាជាកំណត់ដូចមិញហ្នឹងក៏ណាយឲ្យតែធ្វើឋានៈនេះវត្តណាក៏ដោយទីណាក៏ដោយឲ្យតែប្រកាសថាអត់មាន5លានឡើងអត់ធ្វើទេបានតែដបូងទេទៀតបានតែដបូងទេក្រោយក្រោយទៀតគេរត់ចោលហើយវត្តហ្នឹងនឹងចាំបើច្បាស់ទៅនឹងប្រគិនជម្រាបជូនដែរគេខ្លាចហើយលេសតកាសតកោពិប្រោះបង្កលែងខ្លះវាហួរប្រមាណទៅតែខ្ញុំជួបអ្នកម្ចាស់បន់ផ្ទាល់មួយចំនួនណា
ថាតើតើលេងនិយាយពីសុំឯងចង់លបូតខោលេងចង់ទៅបរោយងាកទៅដេញហັບចូលទៅចៃនេះហັບឯងនេះ4 10 20 30ដាក់មានតែ 100,000 ដូចខ្មែរទៅសឹងតែមិនចង់គ្រប់អត់សិតតែរត់ដែរនៅបញ្ហានេះខ្ញុំកណាខ្ញុំឆ្លៀតឱកាសចូលរួមនៅក្នុងបញ្ហានៃសំណួរក្នុងប្រធានបទថ្ងៃនេះហើយក៏បែរមកវិញសប្បុរសពុទ្ធបរិស័ទដែលបានជ្រះថ្លាផ្គងចេតនាហើយយើងតាំងនៅចេតនាជ្រះថ្លាសបាយរបស់យើងទៅណាដើម្បីនឹងសាងនៅបញ្ញកុសលដែលកើតនៅក្នុងកាលទាននេះអនុមោទនីសូមអនុមោទនាអញ្ចឹងយើងដល់មកហើយអាត្មាមិនបន្តអីច្រើនទេបន្ថែមបន្តិចចុះព្រោះតែសារដល់មករឿងបញ្ហាបំពេញបុណ្យកឋិននេះវាមិនទាមទារការកំណត់ប្រាក់ចំនួនប៉ុណ្ណេះចំនួនប៉ុណ្ណោះសម្រាប់ធ្វើបុណ្យកឋិនកាលទេដោយនិយាយរឿយរឿយអញ្ចឹងថាវត្ថុសម្រាប់ធ្វើកឋិនមាន3គឺសំដៅទៅលើស្បង់ស្បៃត្រៃចីវរអាហ្នឹងគឺជាវត្ថុដែលត្រូវធ្វើកឋិនដង្ហែកឋិនដោយឡែកចំនួនថវិកាទឹកប្រាក់នេះវាជាសទ្ធាផ្ទាល់ខ្លួនរបស់យើងម្នាក់ម្នាក់ដែលគិតថាទីវត្តទីអារាមជាទីសក្ការៈគោរពបូជាមានប្រសង់មានទីសនាសនៈដែលត្រូវប្រើប្រាស់ឬក៏កិច្ចការផ្សេងផ្សេងដែលត្រូវទ្រទ្រង់ជាចំណែកនៅក្នុងព្រះពុទ្ធសាសនាក៏ប្រម៉ែប្រមូលថវិការួមគ្នាមកដើម្បីសង្កត់ត្រៃបង្គ្រប់បន្ថែមជាចំណែកនៃអង្គកឋិនហៅថាជាបរិវារឬក៏ជាបរិក្ខារបស់កឋិនទានបន្ថែមដើម្បីតម្កល់ទុកប្រាក់នឹងកសាងនៅទីមណ្ឌលទីវត្តអារាមនឹងក៏ដូចជាការត្រួតត្រងកិច្ចការប្រសង់រៀនសូត្រប្រសង់អាពាធចង្ហាន់បណ្ឌិបាតទឹកភ្លើងគ្រប់បែបយ៉ាងក្នុងកិច្ចការងារជាប្រយោជន៍តទៅមុខទៀតព្រោះពុទ្ធបរិស័ទមានភាពរវល់ច្រើនអញ្ចឹងហើយកិច្ចពេលវេលាមានបន់មានទានជួបជុំគ្នាម្ដងទៅក៏ប្រម៉ែប្រមូលប្រាក់នឹងដើម្បីតម្កល់ទុកជាប្រយោជន៍នៅក្នុងការសាងសង់នៅសមិទ្ធផលផ្សេងផ្សេងដើម្បីជាប្រយោជន៍ក្នុងការសិក្សាគ្រប់ប្រតិបត្តិចឹងទៅអញ្ចឹងនេះវាជាចំណែកនៃអង្គកឋិនទេថាវិការនេះវាអត់មានក្នុងវិន័យណាដែលត្រូវចែងថាយើងធ្វើអង្គកឋិនត្រូវមានលុយប៉ុណ្ណេះពាន់ប៉ុណ្ណេះម៉ឺនមិនធ្វើកឋិនបានអត់មានទេនឹងជំរាបជូនប៉ុន្តែដោយអ្នកខ្លះគេហៅថាឆ្លៀតឱកាសនិយមយកកឋិនជាត្រៃមុខដើម្បីប្រម៉ែប្រមូលគាកោដើម្បីឲ្យបានលៀបសការៈច្រើនរហូតទៅដល់ធ្វើការកំណត់សន្និមត់ដាក់កម្រិតគេយកប៉ណេះម៉ឺនប៉ណេះពាន់នេះអានេះវាជាលក្ខណៈមួយដែលផ្ទុយពីធម៌វិន័យទេហ្នឹងតំបន់ខ្លះហ្នឹងមានធ្វើអញ្ចឹងកំណត់គេហែកឋិនត្រៃមួយហ្នឹងត្រូវមានប៉ណេះលៀន5លានរៀលអញ្ចឹងទៅឬក៏1000ដុល្លារឬក៏2000អញ្ចឹងទៅអានេះវាជារឿងរបស់លោកអាចារ្យប្រសង់មួយចំនួនដែលជាការមួយលោកលុនដែលខុសពីក្រឹតក្រមធម៌វិន័យអានេះវាជាលក្ខណៈមួយផ្ទុយវាអត់ត្រូវ
ដែលអាត្មាបញ្ជាក់ខ្លីមកដើម្បីងាយស្ដាប់ថារឿងថវិការនេះវាតាមសទ្ធារបស់យើងតាមធនធានរបស់យើងទេរឿងធ្វើបុណ្យនេះវាអត់មានជាការដាក់កម្រិតទាតាមកំណត់អីប៉ុណ្ណេះប៉ុណ្ណោះអត់មានទេគឺកាត់ឡើងដោយទឹកចិត្តរបស់រិស័តនិងកម្លាំងធនធានដែលខ្លួនមានបណ្ណាចាត់ចែងនៃលោកតាមសមគួរប៉ុណ្ណឹងចុះនេះវាអត់មានតេតិនទៅលើកំណត់ទៅទាប៉ុណ្ណោះប៉ុណ្ណោះទេអានេះវាអត់ទេនឹងសូមជម្រាបជូនដោយខ្លីប៉ុណ្ណឹងអញ្ចឹងរឿងអ្នកដែលដាក់កំណត់ហែកឋិនត្រូវបានប៉ុណ្ណេះប៉ុណ្ណោះបានហែបានបានអីនេះអានេះវាជារឿងបុគ្គលមួយចំនួនដែលធ្វើផ្ទុយទេនឹងសរុបដោយខ្លីប៉ុណ្ណឹងមួយទៀតរឿងប្រយោជន៍នៃការធ្វើបុណ្យកឋិននេះវាមាន2យ៉ាងទី1ប្រយោជន៍ដើម្បីជាការរក្សានៅព្រះពុទ្ធសាសនារក្សានៅវងត្រកូលនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងឡើងហើយព្រះអង្គសម្ដែងធម៌វិន័យសម្រាប់បរិស័ទជាពិសេសភិក្ខុបរិស័ទដែលព្រះអង្គគង់ចាំព្រះវស្សាអស់ត្រៃមាស3ខែហើយព្រះអង្គលោកអនុញ្ញាតឲ្យធ្វើកិច្ចកឋិនទានដើម្បីឲ្យសង្ឃសាមគ្គីបរិបូរដោយសង្ឃសាមគ្គីផងដើម្បីជាប្រយោជន៍នៃការសាមគ្គីរបស់ពុទ្ធបរិស័ទផងទាំងព្រះសង្ឃទាំងកហស្នឹងគឺប្រកបតដោយសាមគ្គីសាមគ្គីណังតបោសខោណោសាមគ្គីរមែងនាំមកនៅសេចក្តីសុខសេចក្តីចម្រើនរមែងសម្រាប់ប្រយោជន៍ទាំងបច្ចុប្បន្ននឹងប្រាលោកដើម្បីរួមចំណែករក្សានៅធម៌វិន័យក្នុងពុទ្ធសាសនាក្នុងគោលដៅប្រយោជន៍ហ្នឹងនឹងជាចំណុចមួយចំណុចមួយទៀតគឺដើម្បីអីដើម្បីអនុគ្រោះដល់ប្រសង់ដែលព្រះអង្គគង់ចាំព្រះវស្សាព្រះអង្គមានធម៌វិន័យច្រើនរហូតដល់សិក្ខាបទ227នៅពេលណាដែលយើងបានបំពេញកិច្ចកឋិននេះវាជួយសម្រាលនៅទោសដល់ប្រសង់ដែលព្រះអង្គមានសិក្ខាបទច្រើនវាអាចកាត់នៅលហុការបាត់ខ្លះដែលតក្កិននៅក្នុងសត្តកៈបាចិត្តយៈសិក្ខាបទនោះដែលព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតទៅពេលដែលភិក្ខុដែលក្រាលក្រងហើយហ្នឹងគឺព្រះអង្គមានភាពធូរស្រាលពីព្រះវិន័យគឺកាលណាបើយើងធ្វើបុណ្យកឋិនហ្នឹងគឺភិក្ខុសង្ឃលោកទី1បានស្បង់ស្បាយត្រៃចីវរថ្មីប្រើប្រាស់ផងចីវរដែលប្រើប្រាស់ក្នុងរដូវវស្សាមួយឆ្នាំទល់មួយឆ្នាំវាទុពលភាពអញ្ចឹងនៅពេលហ្នឹងក៏ប្រើប្រាស់ស្បង់ស្បាយត្រៃចីវរហ្នឹងដើម្បីបិទបាំងកាយឲ្យបានសមរម្យទៅមួយទៀតទៅក៏ធូរស្រាលក្នុងធម៌វិន័យទៅអញ្ចឹងបាននៅពេលដែលភិក្ខុដែលលោកធ្វើកិច្ចនៃការក្រាលក្រងកឋិនអនុមោទនាកឋិនរួចហើយរមែងបានអានិសង្ឃ5យ៉ាងដែលព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតគេថាអនាមន្តចារោសមាទានចារោគណៈភោជនាងយវតតច័យវរังយោចតតច័យវរុបបាតោសោនេសាំងភវិសតេនៅក្នុងសេចក្តីនេះលោកថាភិក្ខុសង្ឃកាលណាដែលធ្វើកិច្ចក្រាលក្រងកឋិនហើយអនាមន្តចារោទៅណាមកណាមិនពិបាកនឹងការលីភិក្ខុផងគ្នាជាធេរៈអីទេណែមិនចាំបាច់ធ្វើកិច្ចលាគ្នាអីទេក៏មិនមានទោសបើតាមជាធម្មតាភិក្ខុសង្ឃដែលធ្វើដំណើរតាមផ្លូវក្តីឬក៏ទៅណាមកណាមិនបានលាភិក្ខុជាថេរៈឬក៏ជាចៅអាវាសទេរមែងប្រព្រឹត្តទៅជាអាបាទនេះដល់ពេលដែលបានក្រាលក្រងកឋិនទៅលោកមិនមានទោសក្នុងអាបាទនឹងទេថាអនាមន្តចារោដល់អសមាទានចារោទី2កាលណាភិក្ខុសង្ឃដែលលោកបានក្រាលក្រងកឋិនហើយលោកមិនពិបាកនឹងទុកដាក់ស្បង់ស្បាយត្រៃចីវរយកទៅតាមខ្លួនគ្រប់ត្រៃទាំង3ឯសង្កេតីអាចຕົកនៅកន្លែងបានជាទម្លាប់ក្នុងព្រះវិន័យសង្កេតីកាលណាភិក្ខុសង្ឃមិនមានអានិសង្ឃកឋិនទេຕົកឲ្យកន្លងរាត្រីរមែងប្រព្រឹត្តទៅអាបត្តិបាចិត្តយៈសង្កេតីនោះរមែងប្រព្រឹត្តទៅជានិស្សកិយៈបាចិត្តយៈ
នៅពេលណាដែលបានក្រាលក្រងកឋិនហើយអាចទុកដាក់ណាស្បងស្បាយត្រៃចីវរមិនចាំបាច់យកទៅគ្រប់អស់ចំនួន5ខែណាវាកាត់បថយអញ្ចឹងទី3គណៈភោជនាំងលោកអាចឆាន់គណៈភោជនបានតាមចិត្តណាមិនចាំបាច់ក្រិតក្រមតាមធម៌វិន័យដែលព្រះសម្មាសម្ពុទ្ធលោកកំណត់ទេអាចហៅអាចកម្ងពុទ្ធបរិស័ទណាតាមធម៌វិន័យត្រឹមត្រូវបានណាប្រាសចសតោណាអាហារដែលប្រាសចសតោហ្នឹងអាចឲ្យញាតញោមពុទ្ធបរិស័ទហ្នឹងធ្វើប្រគេនបានឆាន់តាមគណៈតាមរៀងអង្គឬក៏ឆាន់ជួបជុំគ្នាបានដល់ទៅទី4ណាទី4នេះគឺសំដៅទៅលើការដែលព្រះអង្គលោកអនុញ្ញាតឲ្យភិក្ខុសង្ឃទទួលនៅអតរេកជ័យវរណាគណៈភោជនាំងយាវតតជ័យវរាំងហ្នឹងគឺសំដៅទៅលើការដែលភិក្ខុសង្ឃដែលមាននៅសិទ្ធទទួលក្រាលក្រងកឋិននិងអនុមោទនាកឋិនហ្នឹងអាចទុកដាក់ស្បងស្បាយត្រៃជីវរហ្នឹងបានតាមចិត្តណាអត់នៅក្នុងរយៈកាល5ខែហ្នឹងគឺអាចទុកដាក់បានមួយទៀតចុងក្រោយហ្នឹងគឺអត្តរេកជ័យវរទាំងអម្បាមានឬក៏សង្កលៀបដែលកើតឡើងក្នុងទីវត្តទីអវាសហ្នឹងគឺភិក្ខុសង្ឃដែលចាំវស្សាក្នុងទីអវាសហ្នឹងគ្រប់3ខែឬក៏សង្ឃភ័ព្វផ្សេងៗដែលកើតឡើងពីទីយុទីយិកាគេថ្វាយដល់សង្ឃក្នុងទីអវាសហ្នឹងភិក្ខុសង្ឃដែលជាអកន្តកៈឬក៏ភិក្ខុសង្ឃមកពីវត្តផ្សេងមកគង់ក៏ដោយឬក៏ជាអកន្តកៈមកក៏ដោយអត់មានសិទ្ធិទទួលទេនេះផ្ដាច់មុខហ្មងគឺអត់មានសិទ្ធិទទួលទេលើកលែងតែភិក្ខុក្នុងទីវត្តទីអារាមដែលគង់ចាំព្រះវស្សានោះព្រះអង្គលោកមានចិត្តសង្ឃៈមានចិត្តមេត្តាចែកឲ្យអានោះបានទទួលបានបើហ៊ានតែទៀមទាគឺភិក្ខុសង្ឃនោះត្រូវតោសទៀតនេះលោកឲ្យសិទ្ធិផ្ដាច់អញ្ចឹងនេះអញ្ចឹងបាននៅពេលដែលឧទាហរណ៍ថាវត្តអារាមខ្លះភិក្ខុសង្ឃដែលព្រះអង្គលោកមកជាអកន្តកៈឬក៏មកជាគង់ហត្ថបាសអីចឹងក្នុងអង្គពិធីបន់កឋិនហ្នឹងអត់អាចទៀមទាសម្ពុតកឋិនហ្នឹងខ្ញុំកណាមកចូលរួមកឋិនដែរត្រូវបានចំណាយត្រៃមួយលៀងមួយឬក៏សាដក1អត់ទៀមទាបានទេបើព្រះអង្គជាចៅអាវាសជាអ្នកចាំវស្សាភិក្ខុសង្ឃហ្នឹងមិនអនុញ្ញាតឲ្យទេកុំថាឡើយដល់ត្រៃមួយតាសាដក1ក៏អត់បានដែរបើមិនឲ្យគឺមិនអាចយកបានទេតែហ៊ានទៀមទាយកត្រូវតោសភិក្ខុសង្ឃជាអកន្តកៈឬក៏ភិក្ខុសង្ឃដែលមិនមានការចាំអាវាសក្នុងទីហ្នឹងក្នុងអានិសង្ឃហ្នឹងគឺលុបឲ្យសិតផ្ដាច់ហ្មងហើយនិមន្តបរិស័ទគេនិមន្តក្នុងចំណោះជើងវត្តហ្នឹងក៏ដោយសង្ឃលៀបដែលគេនាំមកប្រគេនក្នុងវត្តហ្នឹងក៏ដោយក៏ភិក្ខុជាអសង្ឃអកន្តកៈឬក៏ភិក្ខុជាការកៈសង្ឃខ្ញុំកណាសុំទៅបន់ហ្នឹងខ្ញុំកណាសុំបានចំណាយដែរព្រោះខ្ញុំកណានៅបន់ហ្នឹងដែរអត់ទេអត់មានសិទ្ធទេបើសិនជាភិក្ខុសង្ឃដែលនៅក្នុងអាវាសហ្នឹងដែលលោកចាំប្រសាលោកអត់ចែកឲ្យគឺអត់អាចទៀមទាទទួលចំណាយនឹងបានទេប៉ុន្តែដោយមណ្ឌលយើងនេះយើងរាល់ឆ្នាំមកតាមពិតទៅខ្ញុំកណាអាត្មាតែងតែចែកដោយសង្ឃៈអណិតភិក្ខុសង្ឃអង្គខ្លះលោកមកពីទីឆ្ងាយទៅជួនកាលក្រាលក្រងឲ្យអនុមោទនាឲ្យជួនកាលទៅយ៉ាងហោចណាស់ក៏សាដកមួយអង្គមកកញ្ចប់ប៉ុន្តែมันសាដកផងទេសិតតែត្រៃមួយអង្គមួយយ៉ាងហោចក៏លៀងមួយដែរនេះដោយក្តីសង្ឃៈដោយការអនុគ្រោះទេបើតាមតែចិត្តកំរិះកំណាញ់នោះតាមតិចនោះក៏មិនអោយទេគ្មានធ្វើអីដែរប៉ុន្តែដោយសារតែការអនុគ្រោះទេណាអនុគ្រោះហ្នឹងដើម្បីអីគេថាយើងគេថាការអនុគ្រោះគ្នាទៅវិញទៅមកក្នុងការរស់នៅតែប៉ុណ្្នឹងទេប៉ុន្តែយើងគិតក្នុងកិត្តវិន័យឲ្យមិនឲ្យក៏អត់មានទាស់ខុសឲ្យដែរអត់មានទាស់ខុសអីទេព
ូព្រះអង្គនៅបកុលសិតឲ្យអញ្ចឹងនឹងជាអត្តន័យអានិសង្ឃនៅពេលដែលភិក្ខុសង្ឃលោកបានក្រាលក្រងឲ្យលោករួចចាបាត់ផងឲ្យណាមួយទៅស្បងស្បាយត្រៃជីវរហ្នឹងដែលបានមកហ្នឹងគឺលោកអាចទុកដាក់ប្រមាណក៏ទុកទៅឲ្យតែសំរុំត្រឹមត្រូវរយៈកាល5ខែអត់មានត្រូវតោះអីទេហ្នឹងអញ្ចឹងនឹងជាការកាត់បន្ថយព្រោះជាទូទៅក្នុងព្រះវិន័យកាលណាភិក្ខុសង្ឃគ្មានអានិសង្ឃកឋិនទុកដាក់ស្បងស្បាយត្រៃជីវរលើសពីតម្រូវការប្រើប្រាស់ទុកលើស10រៀលត្រីគឺត្រូវអាបត្តិហើយចៃវហ្នឹងទៅជានិស្សគីភិក្ខុទៅអាបត្តិបាចតិយៈអញ្ចឹងហើយបើកាលណាលោកបានអានិសង្ឃកឋិនលោកអាចទុកលើសពី10រៀលត្រីនឹងបានរយៈពេល5ខែអត់មានទាស់ខុសអីទេហ្នឹងក្នុងវិន័យកិច្ចហ្នឹងវាមានប្រយោជន៍អញ្ចឹងហ្នឹងខ្លឹមសារដែលដើម្បីជាប្រយោជន៍ហ្នឹងមួយទៀតដែលប្រយោជន៍សំខាន់ក្នុងកម្មវិធីបុណ្យកឋិនហ្នឹងសាមគ្គីនឹងឯងជាធំដែលសាមគ្គីរវាងបរិស័ទរវាងប្រសង់រវាងកុហកមួយទៀតដើម្បីញ៉ាំងទីវត្តទីអារាមមកនៅពេលដែលធ្វើបន់កឋិនអទានញ៉ាំងធម៌វិន័យឲ្យកើតឡើងហើយមួយទៀតគេហៅថារួមគ្នាត្រត្រង់ទីវត្តទីអារាមហ្នឹងណាដោយកិច្ចកសាងផ្សេងផ្សេងជាសមិទ្ធផលមានកុដិមានសាលាមានវិហារមានស្រះទឹកអីផ្សេងផ្សេងដើម្បីបំរើប្រយោជន៍ដល់សង្គមជាតិសង្គមសាសនានេះជាសារៈប្រយោជន៍នៃការបំពេញបុណ្យកឋិនទាននិងបន្ទាប់ផ្សំពីវិន័យកិច្ចមកហ្នឹងហើយការបំពេញបុណ្យកឋិននេះតើបានអានិសង្ឃយ៉ាងម៉េចទៅថាអានិសង្ឃសម្រាប់យើងជាកុហកមិញអានិសង្ឃសម្រាប់អ្នកដែលក្រាលក្រងហ្នឹងគឺរួចរាល់ហើយទាំង5មិញនេះដោយឡែកយើងជាម្ចាស់កឋិននេះពុទ្ធបរិស័ទដែលដង្ហែអង្គកឋិនហ្នឹងគឺមានអានិសង្ឃ5ប្រការអាទី1សរូបតាសវណ្ណតាសសន្ឋានាចក្រវត្តរេជាអេហេភិក្ខុបពជាទាំង5ណាទី1គឺកាលណាដែលបានបំពេញធ្វើនៅសម្ពុតស្បងស្បាយត្រៃជីវរលោកថាជាអ្នកឲ្យវណ្ណពរគេហៅថាសរូបតាឲ្យនៅរូបណាឲ្យនៅរូបកើតជាតិណាណារមែងមានរូបល្អល្អះណាសវណ្ណតាមានពណ៌សម្បល់ល្អណែពណ៌សម្បល់ហៅថាឆវីពណ៌សម្បល់ស្អាតល្អសសន្ឋានាកើតមកគ្រប់ត្រង់ត្រីលក្ខណៈមិនខ្វិនមិនខ្វង់មិនកមិនខ្លង់មិនចលែងមិនចលៀងមិនវិកលវិការមិនកបត់ដៃមិនកបត់ជើងមិនកឆេតមិនកឆោតមិនកពិតមិនកប៉ោស្អាតត្រង់ត្រីកើតមកវាគប់មកប្រដាប់នេះមកគេចូលចិត្តធ្វើហៅថាសសន្ឋានាដល់ទី4ចក្រវត្តរេជាអ្នកបំពេញបុណ្យកឋិនទាននឹងអានិសង្ឃទៅមុខរមែងបានសម្រេចបើជាបរោះបានសម្រេចជាស្ដេចចក្រពត្តត្រាតិរាជទៅស្ត្រីរមែងបានជាអគ្គមហេសីរបស់ស្ដេចចក្រពត្តទាំងទៅនឹងទី4ដល់ទៅទី5អានិសង្ឃវិសេសគឺកាលណាបំពេញបុណ្យកឋិនទានក្នុងធម៌វិន័យពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធលោកថាបុគ្គលនោះទៅជាទីបំផុតនៃជាតិរមែងបានជាអេហិភិក្ខុបពជាអ្នកដែលបួសឡើងដោយសម្ពុតដោយទឹកមិនចាំបាច់ទៅទិញនឹងសាហើយឧបនិស្ស័យនៃអេហេភិក្ខុនោះគេហៅថាជាភិក្ខុដ៏ប្រសើររមែងរមែងសម្រេចទៅជាព្រះអរហន្តក្នុងពេលដែលបានបួសហើយនេះអានិសង្ឃហ្នឹងវាពិសេសអញ្ចឹងបានគេចូលចិត្តធ្វើនេះជាអានិសង្ឃនៅក្នុងការបំពេញបុណ្យកឋិនទានសូមអនុមោទនាណាលើស15នាទីឯងខាងថែមបន្តិចឯងប៉ុន្តែវារឿងនឹងវាត្រូវទៅមកខ្សែអញ្ចឹងបើអញ្ចឹងបាត់ទៀតបើអានេះច្រើនទៀតតែចង់និយាយតេតិនរឿងកឋិនហ្នឹង
ប៉ុន្តែសារថាយើងមិនចង់លើសម៉ោងពេកចឹងប៉ុណ្ណេះចុះចាំមិនបញ្ចប់កសើសូមប្រគេនបុណ្យកុសលកណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ទាំងក្នុងនិងក្រៅប្រទេសក៏ដូចជាសប្បុរសស្រីប្រុសជាម្ចាស់ដើមកឋិនទាំងអម្បាម៉ានយើងសល់តែ2ថ្ងៃទៀតទេយើងអង្គកឋិនទានយើងនឹងចាប់ផ្ដើមហើយថ្ងៃសៅរ៍អាទិត្យនេះថ្ងៃ27 28ចឹងសង្ឃឹមថានិយាយលោកតាពុទ្ធបរិស័ទសប្បុរសទាំងអស់យើងនឹងបានចូលរួមចំណែកបំពេញបុណ្យកឋិនទាននៅទីមណ្ឌលវិបស្សនាយានេះទោះបីមិនបានមកចូលរួមក៏ដោយក៏ទឹកចិត្តផ្ដោតមកអំពីចំណាយជ្រះថ្លាក៏សូមបុណ្យកុសលទាំងបាមានេះសម្រាប់ដល់ប្រកាណានយុតាគ្រប់ព្រះអង្គក៏សូមឲ្យបានសម្រេចអានិសង្កថាទាំង5ប្រការក៏សូមឲ្យបានឧបនិស្ស័យសម្រេចនៅធររួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហោសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធត្រង់ត្រាថាណត្ថេសន្តិបរាំងសុខังពុំមានសេចក្តីសុខដតីស្ងប់ឡើយអនុមោទនាចឹងយើងសម្រាប់បានទាំងអស់គ្នាសម្រាប់ថ្ងៃពហុនេះហើយថ្ងៃសៅរ៍យើងនឹងរៀបចំនៅកិច្ចអង្គកឋិនទានចម្រើនប្រិតពេលល្ងាចហើយនឹងសម្ដែងពធទេសនានឹងឡាយបន្តផ្ទាល់ក្នុងថ្ងៃសៅរ៍បន្តទៀតសម្រាប់កម្មវិធីបុណ្យកឋិនទានយើងទាំងអស់គ្នាហើយបាសកាសុហៀងបាសកាអង្គសិក្ខេងហើយសភាសោមាណាហើយពុទ្ធបរិស័ទនៅខាងសហរដ្ឋអាមេរិកអូស្ត្រាលីក្តីនៅខាងបារាំងក្តីយើងជួបគ្នានៅថ្ងៃសៅរ៍បន្តទៀតណាហើយសីដាកែវហើយនឹងសីដានីក្តីនៅពុទ្ធបរិស័ទទាំងអស់ហើយបាសកាអ៊ុនជេងបាសកាប្រសុផាតទាំងអស់គ្នាបានរៀបរាប់អស់ទេប៉ុន្តែយើងជួបគ្នានៅថ្ងៃកឋិនថ្ងៃសៅរ៍ទាំងអស់គ្នាហើយអ្នកនៅឆ្ងាយឆ្ងាយយើងបានមកផ្ទាល់ប៉ុន្តែយើងចូលរួមតាមការឡាយណាកម្មវិធីអង្គកឋិនទានហ្នឹងយើងនឹងបានចូលរួមពីចម្ងាយមកទាំងអស់គ្នាក៏ដូចជាកណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាក្នុងទីមណ្ឌលបัสនាតរៈព្រំដែនក្អមសំណោះនេះហើយគណៈពេលនេះក៏សូមលំអរកាយក្រាបថ្វាយគំនាបកណាគ្រប់ព្រះអង្គចម្រើនពរលាសពរពុទ្ធបរិស័ទស្រីប្រុសទាំងក្នុងនិងក្រៅប្រទេសទាំងអស់ហើយជួបគ្នាថ្ងៃសៅរ៍តាមពេលវេលាដែលសូមអរគុណសូមអរគុណ